Ok nhưng chủ đề số bằng phone dương chưa đó mê riêng bởi dương sai chỉ thay mà đón tiết ngày nay cứ dương chưa đó son tình muối phrases for asking for information phrases for asking for information clear đầm bay su people miền ok trên nó pe được bằng phone trong su people miền đó kế ta bằng phone cô từ praประโยค ấy class chấm này tí muối number one can you tell me bla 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 ta này ai prap nhom bàn tế chấm này chốt máu prap bị ấy bằng phone này su nè could you tell me ta này ai prap nhom bàn tế I like to know ខ្ញុំចង់ដឹងពីអីមួយបងប្អូនឲ្យដាក់មក I like to know ខ្ញុំចង់ដឹងអូខេពីអីមួយបងប្អូនឲ្យដាក់បាន Do you know តើអ្នកដឹងអូខេអំពីអីមួយ Do you have any ideas តើអ្នកមានគំនិតអ្វីខ្លះអំពីអីមួយបងប្អូនអាចយកទៅសួរគេបាន could anyone tell me តើនរណាម្នាក់អាចប្រាប់ខ្ញុំអំពីរឿងអីមួយមកណាWhen asking a group of people នៅពេលដែលយើងសួរទៅដល់ក្រុមមនុស្សអូខេអញ្ចឹងនៅពេលដែលបងប្អូនសួរទៅដល់ក្រុមមនុស្សតើបងប្អូនគួរតែប្រើយ៉ាងម៉េចខ្លះ Number 7 would you happen to know អូខេ would you happen to know តើអ្នកដឹងទេចុចអំពីអីមួយ I don't suppose you know ខ្ញុំមិនសង្ឃឹមថាអ្នកនឹងដឹងនោះទេអូខេពីរឿងអីមួយ would you mind telling me តើអ្នកមិនប្រកាន់ទេឬក៏អ្នកមិនចំទាស់ទេក្នុងការដែលប្រាប់ខ្ញុំអំពីរឿងអីមួយ I was wondering ខ្ញុំឆ្ងល់គេខ្ញុំឆ្ងល់អំពីរឿងអីមួយមកដែលបងប្អូនចង់សួរគេ When speaking on the telephone នៅពេលដែលបងប្អូនសួរអំពីសួរតាមទូរស័ព្ទមិនខ្លះWay to say I don't know របៀបនិយាយពាក្យថាខ្ញុំមិនដឹងអញ្ចឹងនៅពេលដែលបងប្អូនចង់និយាយពាក្យថាខ្ញុំអត់ដឹងបងប្អូនគួរតែប្រើពាក្យអីខ្លះ Number 1ទី1 I have no idea ខ្ញុំអត់ដឹងខ្ញុំអត់មានគំនិតយោបល់មានន័យខ្ញុំអត់ដឹង I have no idea I haven't a clue ខ្ញុំអត់ដឹងអញ្ចឹង I have no idea និង I haven't a clue ប្រែថាខ្ញុំអត់ដឹងដូចគ្នា I can't help you thereខ្ញុំមិនអាចជួយអ្នកបានទេអញ្ចឹងនៅពេលដែលគេសួរយើងមិនចង់ឆ្លើយឬក៏យើងមិនដឹងបងប្អូនអាចថា I can't help you there ខ្ញុំមិនអាចជួយអ្នកបានទេ Number 4ទី4 I'm not really sure ខ្ញុំមិនប្រកាសទេខ្ញុំមិនប្រកាសពជាទេ I'm not really sure ខ្ញុំមិនប្រកាសពជាទេ beats me ខ្ញុំអត់ដឹងទេឬក៏បងប្អូនអាចប្រើពាក្យ don't know ហ្នឹងមកពីពាក្យ do not know ហ្នឹងប៉ុន្តែគេសរសេរលក្ខណៈសាមញ្ញក្រៅផ្លូវការណាអញ្ចឹង number 6ហ្នឹងគឺ informal ហ្នឹងក្រៅផ្លូវការហ្នឹងមានន័យបងប្អូនអាចប្រើបានតែគ្នាឯងទេណាអាចយកទៅប្រើកន្លែងការងារបានទេឬក៏មនុស្សផ្សេងពីយើងដែលមិនជិតស្និទ្ធ Number 7ទី7 I've been wondering that too ខ្ញុំបាននឹងកំពុងឆ្ងល់អំពីរឿងនោះផងដែរអូខេ I've been wondering that too មានន័យថាខ្ញុំបាននឹងកំពុងឆ្ងល់អំពីរឿងនោះផងដែរ I haven't the faintest idea ខ្ញុំមិនមានគំនិតយោបល់អីទេ I haven't the faintest idea ខ្ញុំមិនមានគំនិតយោបល់អីទេ How should I know តើខ្ញុំអាចដឹងបានយ៉ាងដូចម្តេច Don't ask me កុំសួរខ្ញុំ Who knows នរណាទៅដឹងអញ្ចឹងនៅក្នុងប្រយោគ number 9 number 10 number 11ហ្នឹងគឺវាឆ្លើយជាងគេណានៅពេលដែលយើងអត់ឆ្លើយយើងប្រើប្រយោគហ្នឹងគឺវា root ហ្នឹងគឺមានន័យអត់គួរសមឬក៏គេហៅថាឆ្លើយ Number 12 I'm not 100% sure on that I'm not 100% sure on that ខ្ញុំមិនប្រកាសពជារឿងនោះ 100% នោះទេ I'm fine I'll let you know I'll find out and let you know ខ្ញុំនឹងព្យាយាមរកហើយនឹងឲ្យអ្នកដឹងមានន័យថាយើងអត់ដឹងដូចគ្នាណា I'll find out ខ្ញុំនឹងព្យាយាមរក I'll find out ខ្ញុំនឹងរកនឹកមើល and let you know ហើយនឹងអនុញ្ញាតឲ្យអ្នកដឹង Number 14
ទី4 let me check on that let me check on that ចាំខ្ញុំឆែកមើលសិន okay ចាំខ្ញុំឆែកមើលសិន let me check on that number 15 that exactly what I'm seeking to answer នោះគឺជាអ្វីពិតប្រាកដដែលខ្ញុំកំពុងតែស្វែងរកដើម្បីឆ្លើយ okay អញ្ចឹងពាក្យ seeking ស្វែងរកមកពាក្យ seek that exactly នោះគឺពិតប្រាកដ what I'm seeking to answer នៅអ្វីដែលខ្ញុំនឹងកំពុងស្វែងរកអញ្ចឹងមេរៀនរបស់យើងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយយើងនឹងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយ